ជាទស្សនីយជនជាទីមេត្រីអតីតៈអនុប្រធាននាយកប្រតិបត្តិនៃប្រតិអេក្វាទ័រលោកស៊ូអាហ្គេហ្កាសត្រូវបានសមាជិកចាប់ខ្លួនបញ្ជូនទៅកាន់ពន្ធធនគារវិញនៅក្រៅពេលដែលរੂកលោកបានដាស់ឡើងអាយចਿੰងពីពន្ធធនគារកាលពីខែមេសាកន្លងទៅដែលលោកត្រូវបានចាប់ពន្ធធនគាររយៈពេល4ឆ្នាំកន្លងមកហើយពាក់ព័ន្ធទៅនឹងបទស៊ីសំណូកនេះបើតាមការជិមផ្សាយដោយទីភ្នាក់ងារសាព័ត៌មានរយទ័រដែលបានជិមផ្សាយនៅថ្ងៃទី21ខែឧសភាឆ្នាំ2022 អតីតអនុប្រធានាធិបតីអេក្វាទ័រលោក Horacio Casas ដែលបានជាប់ពន្ធនាគាររយៈពេល4ឆ្នាំគឡាក <faxic> ់ក្នុងសំណុំរឿងស៊ីសំណូកមុនពេលទទួលបានការដោះលែងកាលពីខែមេសាកន្លងទៅត្រូវបានប៉ូលីសចាប់ខ្លួនសារជាថ្មីនៅថ្ងៃសប្តាហ៍នេះក្រុមបង្កប់របស់តុលាការដែលដម្រូវឲ្យបញ្ជូនរូបលោកចូលពន្ធនាគារវិញនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃស្អែកទី21ខែឧសភាឆ្នាំ2022 ក្នុងថ្ងៃដដែលនោះមុនឈានដល់ការចាប់ខ្លួនលោកកលាស់តូឡាកាអេក្វាទ័របានប្រកាសទុកជាមុខខវិញក្នុងការសម្រេចចិត្តដែលបានដោះលែងរូបលោកឲ្យមានសេរីភាពកាលពីខែមីនាហើយចាញ់សេចក្តីបង្គាប់ឲ្យបញ្ជូនខ្លួនរូបលោកចូលពន្ធនាគារសាជាថ្មីលោកកលាស់ត្រូវបានប្រដន្តីតោដាក់ពន្ធនាគារកាលពីឆ្នាំ2017រយៈពេល6ឆ្នាំក្រោយពីទូឡាកាបានរកឃើញថាលោកប៉តស៊ីមីនតូពីបាត់ទទួលសំណុកពីក្រុមហ៊ុនសំណងប្រេស៊ីលអូឌីប្រិចជាថ្មីក្នុងការបដិលកិច្ចឋានាការរបស់រដ្ឋឲ្យ តើក្រុមហ៊ុននោះរីឯនៅឆ្នាំ2020លោកកាឡាស់ក៏ត្រូវបានតុលាការប្តឹងពីទោសដាក់ពន្ធនាគាររយៈពេល8ឆ្នាំទៀតសម្រាប់ការប្រើប្រាស់លុយដែលទទួលបានពីក្រុមហ៊ុន Mauca ទៅផ្គត់ផ្គង់ដល់យន្តការនៃចលនានយោបាយរបស់អតីតប្រធានាធិបតីអេក្វាទ័រលោក Rafael Correa ក៏បញ្ជាក់ថាកាលពីខែមុនលោកកាឡាស់ត្រូវបានដោះលែងក្រោយតុលាការនៅខេត្ត Santa Elena បានផ្កំត្រញាត់មួយដែលលើកឡើងថាសុខមាលភាពរបស់លោកថត់ក្នុងហានិភ័យខ្ពស់យ៉ាងណាមិញនៅថ្ងៃសុខសប្តា និងតុលាកាជាន់ខ្ពស់នៅខេត្តដដលបានប្រកាសទទួលជំខក្នុងការសម្រេចចិត្តនោះវិញក្រោយមានការតវ៉ាពីទីភ្នាក់ងារពន្ធនាគារ SNEI